maaf lah. Mana ya? Chọn vui. Pat lep cho em mẹ tên vui á cọp chật lao vui pat cho nó lep cho em à trộm má vui bà nè em tên vui lep mọi bà nè vui vô vui ចាប់អីវើខ្វក់មកវើអូចុងម៉ាវើវើមកចាប់តែគេវើយោចាយោយោយោគូម៉ែប្រៀបវើយយោប្រៀបស្អាតវើយយោបបែកណានដៃវើវ៉ាចុងម៉ាវើស្អាតវើយយោចុងម៉ាវើស្អាតមែនទៀតមកវើយយោម៉ាវ៉ាបានវើតែវើយយោជ្រុងចាស់មួយបានណាវើយយោចុងម៉ាអត់តវើប្រៀបមួយវើយ